អាណិតខ្លោចចិត្តក្រោយដឹងរឿងពិតដំណើរជីវិតរបស់យាយយ៉យជាការពិតណាស់ដែលក្រោយពីបានចូលរួមកម្មវិធីលេតឆាតដនជីតរបស់ស្រីហ្វាន់រួចមកយើងពិតជាបានដឹងពីការចែករំលែកអំពីដំណើរជីវិតរបស់សិល្បករនីជើងចាស់គឺយាយយ៉យនិងកូនប្រុសគឺនាយព្រេកគួរបញ្ជាក់ថាតាមរយៈការលើកឡើងជាហោហែរបស់ម្ដាយកូនទាំងពីរធ្វើឲ្យទស្សនិកជនក៏ដូចជាអ្នកគាំទ្រទាំងអស់មានអារម្មណ៍ក្តុកក្ដួលរហូតស្ទើរតែស្រក់ទឹកភ្នែកជាស្ដែងនៅក្នុងវត្តមានជាស្ត្រីម្នាក់ជំហរគ្រួសារអំរេចធ្ងន់ដោយត្រូវទៅរកលុយផងមើលកូនផងក៏ពិតមែនតែយាយយ៉យនៅតែតស៊ូចិញ្ចឹមបីបាច់ថែរក្សាកូនឲ្យធំមានមុខមានមាត់ក្នុងសង្គមមានគ្រួសាររៀងរៀងខ្លួននៅសល់នាយព្រែកតែម្នាក់ដែលតែងតែនៅក្បែរគាត់រហូតមកបន្ថែមពីលើនេះទៅទៀតតារាស្រីរូបនេះបន្តប្រាប់ផងដែរថានាយព្រែកជាកូនម្នាក់ដែលមិនធ្លាប់បានបំផ្លាញគ្រួសារមានតែភាពចម្រើនរុងរឿងប្រុសលោកចេះរកលុយឲ្យម្ដាយតាំងពីខ្លួននៅក្មេងដលៃចំណែកតារាប្រុសសម្បុលស្រ្អែមរូបនេះវិញបានប្រាប់ពីអារម្មណ៍នៅក្នុងចិត្តការដឹងគុណម្ដាយមិនតែប៉ុណ្ណោះលោកបានប្រាប់ពិធីករនិងមហាជនថានេះអាចមកពីខ្លួននៅជាប់ម្ដាយហើយសកម្មភាពម្ដាយគ្រប់យ៉ាងមានទាំងការជឿចាប់ការហត់នឿយការតស៊ូគឺមានន័យសតែដើម្បីកូនលោកបានបន្តទៀតថាអ្វីដែលលោកចង់ធ្វើនោះគឺអាចបំពេញក្តីបំណងម្ដាយក្នុងពេលអនាគតដោយមានផ្ទះមួយលើដីតូចមួយនៅឯជនបទដែលអាចឲ្យម្ដាយរីករាយនឹងជីវិតពេលឈប់ពីវិស័យសិល្បៈប្រិមិត្តជាទីមេត្រីព័ត៌មាននេះត្រូវបានបញ្ចប់អរគុណណាស់សម្រាប់ប្រិមិត្តអល់បានស្ដាប់នឹងតាមដានជាមួយ NC Channel ដើម្បីទទួលបានព័ត៌មានផ្សេងៗថ្មីៗជារៀងរាល់ថ្ងៃសូមប្រិមិត្តចុច Subscribe ឬជាវនឹងរូបកណ្ដឹងអរគុណសូមជម្រាបលា